ពាក្យប្រកាសស្ដាប់ព្រះធម៌ទេសនាអង្ហង្រីខ្ញុំម្ចាស់សូមឱកាសក្រាបប្រណិប័តដល់អង្គពួងបរិស័ទដែលលះកាត់ក្តីកង្វល់ហើយមកប្រជុំគ្នាព្រោះប្រាថ្នាយកកុសលហេតុនេះសូមតំកលតាំងចិត្តស្ដាប់ធម៌ទេសនាដើម្បីជាការបុណ្យនិងជាគុណច្រើនណាស់ណាអំណាចស្ដាប់ទេសនាដោយជ្រះថ្លាក្នុងសន្តានសូមតាំងចិត្តឲ្យស្អាតខ្ញុំអារាធនាតកាននិមន្តលោកនិទានទេទូនមានយើងរាល់គ្នាហេតុនេះសូមបរិស័ទដែលប្រនិបត្តិកលត្រៀបត្រាកុំពោលកុំចរចានិយាយគ្នាបែរមុខក្រោយសូមផ្ចង់នៅសញ្ញាផ្ទៀងសោតាស្ដាប់គុំធ្លុយទៅនឹងបានផលសោយអានិសង្ស5ប្រការសូមអនុមោទនា។